ពេលវេលាបណ្ដាលឲ្យយើងជួបគ្នារៀនជាមួយគ្នាទាំងយើងមិនបែកស្គាល់គ្នាចិត្តត្រេកអរស្មានមិនដល់នេះសាយដល់ហើយយល់ចិត្តគ្នាពេលវេលាគឺពិតជាមេជាដល់អស្គាល់គ្នាដំបូងស្នេហ៍ស្នងធ្វើដឹករំទុំក៏បានមួយឆ្នាំផ្ដំចេញចារឹកវល់វល់ព្រួងអនុសាយើងកានជាកំណានគួរកាន់សំគាល់បន្តរហូតដល់កណ្ដាលឆ្នាំទី4មិនទៀងយើងពិនជាថ្លៃថ្លាគ្មានអ្នកណាអាចបំបែកបានក្តីស្រឡាញ់ដែលពួកយើងមានមិនព្រួប្រែរួមអានគ្នាដល់ចិនស្មោះសរហើយបន្តគ្មានថ្ងៃគេងតែសាក់សីស្នេហ៍គឺថិននៅភូមិមិនព្រមពេញសាមគ្គីភាពរឹងប្រៀបបីដូចសេឡាចិនមេតាករណាសន្តោសប្រណីចិនជួយគ្នាគ្រាមានទុក្ខទួងពេលរៀនទេប្រឡងក្តីខំគ្មាតមិនមិនសំចៃចៃគ្នាចំឡងយើងខ្ញុំសូមអរគុណលោកគ្រូអ្នកគ្រូដែលខិតខំតស៊ូបង្រៀនពួកយើងដល់ឲ្យនៅក្តីស្រឡាញ់ស្នាមញញឹមដល់ស្រងមុំប្រងដោយកូនកូនលូថ្ងៃសូនក៏នៅតែស្នេហ៍ព្រឹងស្ដីក្រុមមករួមទេដេគ្រូសុខេងនិងគ្រូវីធូវិញភៀងលេច្បាលោហែហូដោយគ្រូមួយអីសានឌីប្រងឆែដោយគ្រូលីស្រួញគ្រូកាណាតូពោបង្ហាញស៊ីប្រូក្រាមដល់ឲ្យបានដោយគ្រូសុភាគ្រូបោផាន់គ្រូថៃថាលកានិតទូទៅបានត្រំត្រើស្ថេទេបើដោយគ្រូសេរីគ្រូឈីមមេងទិញកានិតប្រូបាបគិតគ្មានសេងសល់អ្វីអង្សេក្ដីអង្ធីបាយដោយគ្រូហ៊ុនទូនគ្រូភិញហាំងនិងគ្រូសុកលីធ្វើការស្រាវជ្រាវពីអូអែគ្រូសូវាន់គ្រូស្ដីរងវងច្បាំងក្បងក្បាយគ្រូសូវាន់ណាស់ទេតេងវិភៀងគ្រូផលវិញភៀងយ៉ាងសប្បាយសើចអាកាយលំហែកាយជាមួយគ្រូមានលេងគ្រូសៀមងន់គ្រូសៀមរងវិភៀងអពិតគ្រូប៉ារិមធរនីមានពិតជាអស្ចារ្យគ្រូសូនីលីណែអែគ្រូម៉ារិតណែកានិញណាស្មង្កាយាគ្រប់សង្ត្រាចារួមចិត្តមេត្រី